បាទសូមជម្រាបសួរបាទដល់ពុកម៉ែបងប្អូនកូនក្មួយទាំងអស់បាទទាំងក្នុងប្រទេសនិងក្រៅប្រទេសបាទជាទីនឹករលឹកបាទនិងជាទីស្រឡាញ់រាប់អានបាទនៅក្នុងរាត្រីថ្ងៃពុធដ៏សែនមនោរម្យនេះបាទខ្ញុំសូមបាទធ្វើការផ្លាស់ប្ដូរបរិយាកាសបាទនាំអារម្មណ៍របស់ពុកម៉ែបងប្អូនបាទមកធ្វើការស្វែងយល់អំពីបាទសេចក្តីស្នេហារវាងអ្នកប្រុសគុណជាមួយនឹងនាងរំចង់ឬនាងមាលានោះវិញម្ដងបាទយើងឃើញថាតាមរយៈរឿងម្ចាស់កៃដំបាញបាទពុំបានបង្ហាញអំពីកំណើតនៃសេចក្តីស្នេហារវាងកំឡោះសង្ហាគុណជាមួយនឹងនាងក្រមុំរូបស្រស់រំចង់នោះឡើយបាទដំណើរដើមទងនៃរឿងគឺបានបង្ហាញឲ្យឃើញថាតួអង្គទាំងពីរនេះបានចាប់ចិត្តស្រឡាញ់គ្នារួចទៅហើយបាទអ្នកប្រុសគុណបានចាប់អារម្មណ៍ទៅលើរំចង់បាទគឺដោយសារតែនាងមានលក្ខណៈសម្បត្តិល្អបាទទាំងរូបសម្បត្តិបាទចរិយាសម្បត្តិនិងវិជ្ជាសម្បត្តិបាទគឺមានទេពកោសល្យនៅក្នុងការត្បាញបានយ៉ាងល្អឯកបាទហើយតាមរយៈដំណើររឿងនេះទៀតសោតបាទក៏ប្រិយមិត្តទូរទស្សនិកជនក៏ដូចជាប្រិយមិត្តតាមបណ្ដាញសង្គម YouTube ពុំបានប្រទះឃើញនៅទំនាក់ទំនងស្នេហារវាងអ្នកទាំងពីរប្រកបទៅដោយភាពផ្អែមល្ហែមនោះឡើយបាទផ្ទុយទៅវិញគឺជាស្នេហាដែលប្រកបទៅដោយឧបសគ្គព្រោះតែបញ្ហាវណ្ណៈជាពិសេសគឺលោកសេដ្ឋីនេះដែលត្រូវជាម្ដាយរបស់អ្នកប្រុសគុណនោះគឺពុំពេញចិត្តពេញថ្លើមចំពោះរំចង់ដែលជាកម្មករតម្បាញនោះឡើយពលគឺលោកសេដ្ឋីនេះពុំអាចជ្រើសរើសកម្មករតម្បាញយកធ្វើជាកូនប្រសាររបស់គាត់បាននោះឡើយបាទហើយបញ្ហាដ៏ធំចម្បងបំផុតនោះបាទគឺនាងរំចង់និងលោកដង្ខៅផាន់គឺបានរួមរស់ជាមួយគ្នាខុសទំនៀមទម្លាប់ប្រពៃណីរួចទៅហើយបាទការនេះបានធ្វើឲ្យអ្នកប្រុសគុណមានការខកចិត្តយ៉ាងខ្លាំងចំពោះទង្វើអសិលធម៌បាទរវាងបាទលោកដង្ខៅផាន់ជាមួយនឹងនាងរំចង់ដូច្នេះបាទពុំត្រឹមតែអ្នកប្រុសគុណទេដែលមានការខកចិត្តនិងមានការឈឺចាប់ចំពោះរឿងនេះនោះបាទសូម្បីតែទស្សនិកជនមួយចំនួនក៏មានការខកចិត្តនិងមានការថ្នាំងថ្នាក់ចិត្តចំពោះសកម្មភាពរបស់នាងរំចង់ដែលធ្វើបែបនេះដែរបាទហើយអ្វីដែលសំខាន់បំផុតនោះទស្សនិកជនរបស់យើងមួយចំនួនមានការបារម្ភថាបាទរំចង់ពិតជាខុសសិលធម៌ជាមួយឪពុកដូច្នេះបាទតើចុងទីបញ្ចប់នៃរឿងបាទអ្នកប្រុសគុណព្រមទទួលយកនាងរំចង់ធ្វើជាគូដែរឬក៏យ៉ាងណានោះបាទដូច្នេះតាមរយៈរូបថតមួយសន្លឹកដែលខ្ញុំបានផ្ដល់ជូននេះបាទពុកម៉ែបងប្អូនកូនក្មួយប្រកាសជាអាចកាត់យល់បានហើយថាតើនៅចុងទីបញ្ចប់បាទរវាងតួអង្គអ្នកប្រុសគុណនិងនាងរំចង់តើបានជួបគ្នាជាគូជីវិតឬក៏អត់នោះបាទហើយបាទតួអង្គទាំងពីរបានជួបគ្នាជាគូជីវិតនៅទីបញ្ចប់នៃរឿងនោះបាទដូច្នេះក៏វាមិនមែនជារឿងដែលពិបាកយល់ពេកដែរថាកាលដែលនាងរំចង់បានរួមរស់ជាមួយឪពុករបស់ខ្លួនបង្កើតនោះតើជារឿងពិតឬមួយជាការសម្ដែងបាទដូច្នេះដើម្បីចង់ដឹងច្បាស់ថាតើដំណើររឿងម្ចាស់កៃដំបាញបាត់បែបណាទៀតនោះបាទសូមកុំភ្លេចរងចាំតាមដានទស្សនាតាមរយៈកញ្ចក់ទូរទស្សន៍ប៉ុស្តិ៍ហង្សមាសបាទនិងតាម Channel YouTube ផងដែរបាទសម្រាប់ពេលនេះខ្ញុំសូមអរគុណសូមជម្រាបលាបាទសូមជូនពរពុកម៉ែបងប្អូនកូនក្មួយទាំងអស់បាទជួបប្រទះតែពុទ្ធពរទាំង4ប្រការកុំបីឃ្លៀងឃ្លាតដែរបាទ